ោះបងប្អូនមកលេងផ្សារថ្នល់ចាយម្ដងការប៉ុន្តែអេដមីនសង្កេតឃើញថាតំបន់ស្រុកសូនីគុំគឺជាស្រុកចាស់ទុំមួយខាងធ្វើនំនេចំណីលៀងមាត់គឺសបោចាស់ពីដើមដែលចេះនៅតែរក្សារសជាតិបានទិញបានភ្លក់តាណាតណីក៏ដោយឲ្យនៅស្រុកសូនីគុំមិនដែលខកចិត្តទេរសជាតិគាត់ឆ្ងាញ់មែនទែនចាស់ទុំប្រកែរក្សាក្លិនរក្សារសជាតិបែបខ្មែរច្រើនដូចអេដមីនធ្លាប់បានថតវីដេអូនំខ្មែរលៀបសុខាជាដើមក៏នៅតំបន់ស្រុកសូនីគុំនេះផងដែរនៅមិនឆ្ងាយទេពីផ្សារថ្នល់ចែកនេះឃើញថាពន្លឺនៃព្រះសូរិយាមិនទាន់នឹងភ្លឺមែនទេអ្នកស្រុកនិភូមិនាំគ្នាយកនំនេះបន្លែបន្លក់ព្រៃសាច់ក៏ដូចជាបង្អែមលៀមមាត់យកមករៀបត្រៀតត្រាលក់ជូនភ្ញៀវបើម៉ួយម៉ួយក៏វិញមកតិចម្ដងម្ដងញុំជូនកាម៉ួយក៏គឺរងថ្ងៃដដែលនឹងឯងប៉ុន្តែគេហូបអចេះសាមនេះសារតែរសជាតិម្ដងនេះឆ្ងាញ់ក៏មិនដឹងទៅពេលដែលអេដមីនទិញសារតែគេឆ្ងាញ់បើកើតមេននំនេះរបស់គាត់បងប្អូនលក្ខណៈនៃមនុស្សដែលមានជាតិនិយមទៅដល់តំបន់ណាក៏តែងតែផ្ដល់ស្នាមញញឹមក៏ដូចជាជួយទិញពួកគាត់ទោះបីជាមិនចេះហូបក៏ជួយទិញពួកគាត់ដែរយុទ្ធផ្ញើបងប្អូនដែលគេចេះហូបដោយអេដមីនជាដើមនំខ្លះមិនចេះហូបទេប៉ុន្តែទិញយកផ្ញើបងប្អូននឹងគោពេញផ្ទះហើយស្រឡាញ់ទឹកចិត្តរបស់ពួកគាត់មែនទែនទិញមិនថាតិចមិនថាច្រើនគឺគាត់ថែមជូនតែប៉ុន្តែបងប្អូនចំណាំមើលទៅលេងប្រាសាទបាយ័នលើផ្ទាំងសិលាក៏មានឆ្លាក់ពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងផ្សារផងដែរតាមអេដមីនផ្ទៀងមើលគឺដូចគ្នាមែនទែនទៅនឹងជីវភាពរស់នៅប្រជាពលរដ្ឋតាមផ្សារនៃខេត្តសៀមរាបបច្ចុប្បន្នមិនថាផ្សារណាទេកលកលៀតណាគឺស្ដៀងគ្នាមែនទែននេះហើយជីវភាពខេមរៈកសិករយើងក្រៅពីធ្វើស្រែដំណាំដាំដុះក៏អាចធ្វើនំបង្អែមមកលក់ដូរតាមផ្សារបានឬក៏ឆ្លៀតដាំយកមកលក់ចែកគ្នាហូបអេដមីនធ្លាប់បានអះអាងថាខ្មែរមិនអន់ទេឆន្ទៈតស៊ូរោស៊ីងើបពីព្រឹកដូចគេអត់ធ្មត់ដូចគេព្រោះតែយើងមិនសូវចេះស្វែងរកឱកាសមានតិចណិចច្រើនពួករួមទាំងភាពស្មោះត្រង់ទៀតទើបយើងខ្លាចជាមនុស្សម្នាក់ដែលមិនសូវជាលេចមុខលេចមាត់ដូចជាសារតីខាងរោស៊ីតែយ៉ាងណាក៏ដោយស្រុកទេសមួយនេះគឺឲ្យតែប្រឹងរស់មិនខ្វះរបស់ហូបចុកឡើយគឺស្រុកខ្មែរបានជិះកាត់ផ្សារថ្នល់ចែកកំភ្លេចចូលមកលេងពួកគាត់ផងផ្សារភូមិថ្នល់ចែកដ៏តូចនេះគឺស្ថិតនៅចំថ្នល់បំបែកទៅកាន់កំពង់ឃ្លាំង